វីដេអូនេះសម្រាប់បងប្អូនដែលគាត់ជានិស្សិតហើយគាត់ចង់ធ្វើការរកស៊ីប៉ុន្តែអត់ដឹងថាត្រូវធ្វើម៉េចចាប់ផ្ដើមពីណាអានេះបើសួរបងណាស្រួលខ្លាំងអូនអើយបើសិនជាជានិស្សិតហើយចង់រកស៊ីក្នុងសម័យឥឡូវនេះគឺស្រួលស្រួលដូចបកចេកចឹងខ្ញុំនិយាយនេះព្រោះខ្ញុំមានបទពិសោធន៍ទាំងអស់គ្នាខ្ញុំរកស៊ីតាំងពីខ្ញុំនៅជាសិស្សជាសិស្សានុសិស្សជាជាអ្នករៀននៅវិទ្យាល័យមែនណាមិនបាច់ចាំនិស្សិតទេហើយការងារដែលខ្ញុំណែនាំក្នុងកំឡុងពេលឥឡូវនេះគឺអនឡាញទាំងអស់នេះគឺរកស៊ីលើអនឡាញហើយងាយបើសិនជាយើងនៅអត់ទាន់ចេះអីណានៅស្ទើរអនឡាញហ្នឹងតោះនេះទៅរៀនទៅទៅរៀនជាមួយអ្នកជំនាញគេប្រហាត់យើងពីរបៀបបង្កើត page អូពីរបៀប boost ពីរបៀបធ្វើទីផ្សាររបៀបតបឆាតកន្លែងណាងាយបងប្អូនបើសិនជាអត់ចង់ចំណាយលុយទៀតរៀនពី YouTube យកទៅណាមិនអស់ប៉ុន្តែខ្ញុំគិតថាអូក្មេងៗឥឡូវដឹងតែប៉ាកែជំនាញអឺ page អីនេះហ៎អញ្ចឹងខ្ញុំណែនាំតាក់ទងមុខរបរខ្ញុំឃើញឥឡូវនេះគេនិយមលក់ដូចជាកៅអៅទាំងអស់នេះលក់កៅអៅលក់អីចឹងណាគាត់យកកៅអៅទៅជួសក្បាលគីបអឺគាត់ទិញលក់ទិញលក់អញ្ចឹងណាខ្ញុំឃើញគេធ្វើច្រើនងាយដោយសារតែវាងាយទៅគេធ្វើច្រើនអញ្ចឹងបើសិនជាយើងជ្រុលរកស៊ីលើអនឡាញធ្វើឲ្យប្លែកគេទាំងអស់គ្នារៀនបង្កើតយីហោបង្កើត brand ផលិតផលរបស់ខ្លួនឯងខ្ញុំមានផលិតផលមួយជា brand របស់ខ្លួនឯងផ្ទាល់ហ្មងជាប្រភេទគ្រឿងគ្រឿងនេះពួកខ្ញុំជាប្រភេទគ្រឿងខ្វៃជ្រូកមានដូចជាគ្រឿងប្រឡាក់គ្រឿងទឹកលាបឲ្យស្បែកជ្រូកខ្វៃស្រួយហ្នឹងគឺខ្ញុំមាន brand របស់ខ្ញុំហើយអឺពួកខ្ញុំបានរូបមន្តពីម្ដាយរបស់ខ្ញុំខ្ញុំធ្វើគ្រឿងហ្នឹងដាក់យីហោជារបស់ខ្ញុំហើយមានគ្រឿងខ្លះទៀតដែលខ្ញុំអាចធ្វើបានគឺខ្ញុំកំងពីប្រទេសចិនខ្ញុំកំងពីប្រទេសចិនយកមកដល់ប្រទេសខ្មែរខ្ញុំធ្វើ brand ខ្ញុំធ្វើជា brand របស់ខ្លួនឯងអញ្ចឹងណាបងប្អូនហើយយេ brand របស់ខ្ញុំហ្នឹងគឺស្ដាច់គ្រឿងនេះអាចទៅឆែកមើលបានអញ្ចឹងបងប្អូនខ្ញុំណែនាំឲ្យនិស្សិតទាំងអស់គ្នាគាត់អាចបង្កើតផលិតផលណាមួយរកផលិតផលអីមួយមិនប្រកាសថាជាគ្រឿងទេបើជាលេជា scrub ឬក៏ជាគ្រឿងអីផ្សេងផ្សេងនេះយើងមិនចាំបាច់តយើងធ្វើខ្លួនឯងយើងអាចនាំចូលពីក្រៅប្រទេសបានយើងបង្កើត brand ខ្លួនឯងសំខាន់យើងបងអាជ្ញាប័ណ្ណនេះត្រឹមត្រូវទៅហើយធ្វើទីផ្សារនៅលើផលិតផលរបស់យើងមួយនឹងឲ្យដើរចង់ប្រាប់ថាគ្រឿងរបស់ខ្ញុំរាល់ថ្ងៃនេះខ្ញុំធ្វើលើអនឡាញទៅខ្ញុំអាចរកចំណូលបានពី500ទៅ1000ដុល្លារយ៉ាងងាយបើសិនជាមានថ្ងៃបុណ្យទានដូចថ្ងៃសែនចូលឆ្នាំចិនថ្ងៃឆេងមេងអីវិញគឺលើសនឹងទៀតអញ្ចឹងតោះនេះអនឡាញរាល់ថ្ងៃនេះគឺចំណូលសឹងណាខ្លាំងជាងយើងលក់ដូរតាមានទីតាំងច្បាស់លាស់ទៀត50 50ទេពីរហ្នឹងសឹងតែធ្វើអនឡាញក៏បានធ្វើផ្ទាល់ក៏បានដែរអញ្ចឹងខ្ញុំណែនាំអឺបងប្អូននិស្សិតគឺអាចធ្វើបានងាយណាស់ងាយមែនទែនហើយខ្ញុំឃើញរាល់ថ្ងៃនេះអូមិនត្រឹមតែជានិស្សិតទេតែក្មេងៗសិស្សសាលាហ្នឹងក៏គាត់ចាប់ផ្ដើមធ្វើរបៀបថាដូចជា local brand ណាប្រភេទកៅអៅយឺតធ្វើជា brand ខ្លួនឯងខ្ញុំឃើញច្រើនណាស់ច្រើនមែនទែនប៉ុន្តែយើងព្យាយាមធ្វើអីដែលខុសគ្នាបងប្អូនខុសខុសគ្នាបើអាចផលិតខ្លួនឯងបានធ្វើជា brand របស់ខ្លួនឯងបើអាចទេនាំចូលពីក្រៅប្រទេសបាននាំចូលពីវៀតណាមពីចិនបានណាគឺនាំចូលខ្លួនឯងងាយមែនទែនហើយតើតើមួយជំនាញរៀនតាមក្រោយឬក៏បើអត់ដឹងអត់ច្បាស់អីសួរនាំខ្ញុំបានខ្ញុំអាចប្រាប់បានពីក្បួននៃការចាប់ផ្ដើមក្របលើអនឡាញហើយនិស្សិតនិស្សិតសឹងតែឆ្នាំទី1ទី2បើគាត់សិនជាគាត់តស៊ូគាត់ចាប់ផ្ដើមតស៊ូអីចំណូលគាត់សាហាវណាស់អញ្ចឹងតោះនេះជានិស្សិតអាចរកស៊ីបានហើយងាយងាយឌីបកជែក។